ึกดอลอนุสาก่อนลองអូននឹងបងធ្លាប់តែមិនត្រូវគ្នាអូនកាច់ឆ្នាំដល់បងខ្លាំងនឹងពុំងាតើអូននៅចាំបានឬទេពេលដែលតាមស្រឡាញ់ដំបងអូនជាបងស្ទើរតែរៀងរាល់ថ្ងៃហេតុផលទាំងនេះហើយធ្វើឲ្យហារតីរត់តែស្រឡាញ់អំពើល្អដែលធ្វើដឹងអូនបានឲ្យអូនទន់ចិត្តកាប់ជាយាមចេញពីដួងចិត្តបញ្ជាក់ពីបែងដួងពិតថាស្នេហ៍ពេលនេះយើងបានជួបគ្នាដល់ឡើយវិថីជាមួយគ្នាសន្យាណាពុំចាំងសំត្រីនៅក្នុងមេដងរបងបងសុំយ៉ាងបានទេស្ងួនជារីច្បនក្នុងបែងដងអូនមួយជីវិនចាប់ពីពេលនេះតទៅមុខបងនឹងទុំអូននៅក្នុងបែងដងសញ្ញាថាមិនទៅណាឆ្ងាយពីអូនសំបីតែមួយវិនាទីទុំបីសងអូនប្រៃជាស្កើទោះថ្ងៃមួយពេលបើចាំងជាងនេះក៏ចិនមកមិនប្រែព្រោះបែកជាពីរថែអូនរហូអំពើល្អដែលធ្វើដឹងអូនបានឲ្យអូនទន់ចិត្តកាប់ជាយាមចេញពីដួងចិត្តបញ្ជាក់ពីបែងដងពិតថាស្នេហ៍ពេលនេះយើងបានជួបគ្នាដល់ឡើយវិថីជាមួយគ្នាសន្យាណាជាម្ចាំងសន្ត្រីនៅក្នុងបេះដូងរបស់បងសុំយ៉ាងបានទេស្ងួនជារីច្បនក្នុងបែងដូងអូនមួយជីវិនចង់ឲ្យអូនស្ដាប់បេះដូងរៀបរាអូនជាទេពធីតានៅក្នុងជីវិតប្រថ្លៃអរគុណដែលអូនដើរចូលក្នុងជីវិតមកពេលនេះស្គាល់តែសេចក្តីសុខតែស្រីជីវិតមករួមមានន័យក៏ព្រោះតែមានចរណៃនៅក្បែរអំពើល្អដែលធ្វើដឹងអូនបានឲ្យអូនទន់ចិត្តកាប
ព្យាយាមចេញពីដួងចិត្តបញ្ជាក់ពីបេងដូងពិតថាស្នេហ៍ពេលនេះយើងបានជួបគ្នាដើរលើវិថីជាមួយគ្នាសន្យាណាពុំងាថានឹងថែរូបអូនអូនគឺជាម្ចាស់ខ្សែត្រីនៅក្នុងបេះដូងរបស់បងសុំយ៉ាងបានទេស្ងួនជារីកបនក្នុងបេះដូងអូនមួយជីវិនសុំយ៉ាងបានទេស្ងួនជារីកបនក្នុងបេះដូងអូនមួយជីវិនដល់អនុសាកូនឡងអូននឹងបងធ្លាប់តែមិនត្រូវគ្នាអូនកាច់ឆ្នាំងដាក់បងខ្លាំងណាស់ពុំងាតើអូននៅចាំបានឬទេពេលដែលតាមស្រឡាញ់ដំបងអូនជេបងស្ទើរតែរៀងរាល់ថ្ងៃហេតុផលទាំងនេះហើយធ្វើឲ្យហារតីរត់តែស្រឡាញ់អំពើល្អដែលធ្វើដឹងអូនបានឲ្យអូនទន់ចិត្តកាព្យាយាមចេញពីដួងចិត្តបញ្ជាក់ពីបេងដូងពិតថាស្នេហ៍ពេលនេះយើងបានជួបគ្នាដើរលើវិថីជាមួយគ្នាសន្យាណាចង្ខសំត្រីនៅក្នុងបេះដូងរបស់បងសុំយ៉ាងបានទេស្ងួនជារីកបនក្នុងបេះដូងអូនមួយជីវិនចាប់ពីពេលនេះតទៅមុខបងនឹងទុំអូននៅក្នុងបេះដូងសញ្ញាថាមិនទៅណាឆ្ងាយពីអូនសំបីតែមួយវិនាទីទុំបីសងអូនប្រៃជាស្កើទោះថ្ងៃមួយពេលបើចាំងជាងនេះក៏ឆិនមកមិនប្រែប្រួលបែកជាពីថៃអូនរហូអំពើល្អដែលធ្វើដឹងអូនបានឲ្យអូនទន់ចិត្តកាព្យាយាមចេញពីដួងចិត្តបញ្ជាក់ពីបេងដូងពិតថាស្នេហ៍ពេលនេះយើងបានជួបគ្នាដើរលើវិថីជាមួយគ្នាសន្យាណាហើយរូបអូនអូនគឺជាម្ចាស់ខ្សែត្រីនៅក្នុងបេះដូងរបស់បងសុំយ៉ាងបាន
វន់ក្នុងបេងដូងអូនមួយជីវិតចង់ឲ្យអូនស្ដាប់បេងដូងរៀបរាអូនជាទេពធីតានៅក្នុងជីវិតប្រថ្លៃអរគុណដែលអូនដើរចូលក្នុងជីវិតមកពេលនេះស្គាល់តែសេចក្តីសុខទេស្រីជីវិតមករួមមានន័យក៏ព្រោះតែមានចរណៃនៅក្បែរអំពើល្អដែលធ្វើដាំងអូនបានឲ្យអូនទន់ចិត្តការព្យាយាមចេញពីដួងចិត្តបញ្ជាក់ពីបេងដូងពិតថាស្នេហ៍ពេលនេះយើងបានជួបគ្នាដើរលើវិថីជាមួយគ្នាសន្យាណាឯរូបអូនអូនគឺជាម្ចាំងខ្សែត្រីនៅក្នុងបេះដូងរបស់បងសុំយ៉ាងបានទេស្នួនជារីកបនក្នុងបេងដូងអូនមួយជីវិនសុំយ៉ាងបានទេស្នួនជារីកបនក្នុងបេងដងអូនមួយជីវិន